ជំនួយការប្រកាសបន្តកិច្ចចំណាការនិតិវិធីសំឡាការឲ្យផ្ដល់ប្រកាសជូនទៅថាមេធាវីអន្តរជាតិការពីក្តីលោកគឺសំផនដើម្បីមានឱកាសបន្តការតាំងសំណួរដេញដោលចំពោះអ្នកជំនាញ Merci monsieur. បាទ សូម អរគុណ លោក ប្រធាន បាទលោកអ៊ីសាអូស្មាន់បាញ់មិញគឺយើងបាននិយាយពីបីដងដែរអំពីវិធីសាស្ត្រស្រាវជ្រាវរបស់លោកហើយនឹងនិយាយអំពីវិធីសាស្ត្រស្រាវជ្រាវនៃមជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំនឹងត្រឡប់មកនិយាយឲ្យបានច្បាស់លាស់អំពីផ្នែកមួយចំនួននៃសភៅរបស់លោកហើយខ្ញុំកំតែឥឡូវខ្ញុំចង់ឲ្យលោកបញ្ចេញប្រតិកម្មទៅលើផ្នែកមួយនៃសភៅរបស់លោកហងរីលូកាដែលនិយាយអំពីបញ្ហា នៃវិធីសាស្ត្រការស្រាវជ្រាវនៃមជ្ឈមណ្ឌលឯកសារតកតងទៅនឹងចំនួនតួលេខគឺឯកសារ3/2449 ទៅដល់966អញ្ជើញភាសាខ្មែរគឺ00666588បាទដើម្បីឲ្យគ្រប់ជ្រុងជ្រោយតែម្ដងគឺជារបាយការណ៍ដែលធ្វើស្ដីអំពីអតីតភូមិភាគឧត្តរ ហើយនឹងលើតំបន់42ហើយរបាយការណ៍នេះបានធ្វើឡើងនៅឆ្នាំ1962ដល់ឆ្នាំ2005ខ្ញុំសូមដកស្រង់ដូចតទៅនេះលោកហងរីលូកាបាននិយាយអំពីតួលេខនៃចំនួនមនុស្សស្លាប់នៅ រណ្ដៅបាទរណ្ដៅសាកសពនៅតំបន់នោះគាត់លើកឡើងដូចតទៅនេះនៅពេលដែលខ្ញុំសួរថាតើតួលេខផ្ដាល់ដោយមជ្ឈមណ្ឌលឯកសារកម្ពុជាអាចទុកចិត្តបានដែរឬទេក្នុងវងកញ្ចក់គឺ 32,990 និងរណ្ដៅ467សាកសពបានឆ្លើយថាចំនួនពិតនោះគឺ 39,007 + 1 ដោយសារគាត់ជាសាក្សីតែមួយរូបគត់ដែលរួចផុតពីការសម្លាប់ចំនួនសរុបទាំងអស់គឺ 39,008 គាត់មិនដឹងថាហេតុអីក៏គេសម្លាប់មនុស្សច្រើនដល់ម្លឹងទេហើយលោកហងរីលូកាគាត់ធ្វើការថ្វាយដោយតទៅនេះបាទជាក់ស្ដែងនេះជាតួលេខបំភ្លឺដែលគាត់ត្រាដោយអាជ្ញាធរ សាធារណរដ្ឋកម្ពុជាសាធារណរដ្ឋជាប្រជាធិបតេយ្យកម្ពុជាតួលេខនេះมันអាចមានលក្ខណៈជាក់លាក់ទេដោយសារគេប្រាប់ថាបណ្ណាសារដ្ឋានទាំងអស់ត្រូវបានកំទេចចោលនិងបាត់បង់ហើយជាចម្បងដោយសារភាពលងឹតលងងហើយនិងភាពជីកជាដូចគេនិយាយថាអាជ្ញាធរមិនមានទំនួលខុសត្រូវនៅក្នុងការបាត់បង់បណ្ណាសារទាំងនេះទេ លក្ខណៈស្រាវជ្រាវរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាគឺជាអ្នកស្រាវជ្រាវមិនមានបទពិសោធន៍គ្រាន់តែគាត់ទួលេខចេញពីសម័យសាធារណរដ្ឋប្រជាមានិតខ្មែរតែប៉ុណ្ណោះហើយប្រហែលជាមិនដែលធ្វើការស្រាវជ្រាវដោយឯករាជ្យខ្លួនឯងនោះទេសូមបញ្ចប់ការដកស្រង់ខ្ញុំសូមឲ្យលោកឆ្លើយតបទៅនឹងការអធិប្បាយរបស់លោកហងរីលូកានិងការរិះគន់ទៅលើរបៀបស្រាវជ្រាវ នៃសមាជិកឬក៏បុគ្គលិកនៃមជ្ឈមណ្ឌលឯកសារកម្ពុជាតើលោកដឹងពីការរិះគន់នេះដែរឬទេហើយតើអ្នកស្រាវជ្រាវមួយចំនួនមានបានរិះគន់ទៅលើ ការស្រាវជ្រាវរបស់បុគ្គលិកមជ្ឈមណ្ឌលឯកសារមួយចំនួនដែលមិនគិតពីប្រភពច្បាស់លាស់
Oui, merci, Monsieur le Président. Lúc đấy xuống nô nhóm về miền lẻ cái nào tu tơ mình thích vì pro ca sao chỉ được bọc nhóm cứ đau sầm khắn vì từ lứa pành hà chút chút chạm hai nhóm hai máu bùng phư nơi ông sau nà ca ní có ông pi pành hà chút chút chạm tại lúc đấy chọt sầm núa đại lục hoàng lì lục cá cọt bri côn từ lứa vị thị xa ในการสร้างชีวิตตู้เติร์บอมเชมโดลไอซากัมพูชีจังจังกึศธาสมโนนิกูแต่เลือกตัวซัวในยุคมันเชมโดลไอซากัมชีตรำตรวจีนส่วนโลกองเนียมโลกยันตรายชีวิตแต่ปฏิกรรมยังเลยเหมือนได้ยังปีการิคนตัวเล็กยังปีเพียบผมเศร้าอีหนึ่งขี้ขี้หรือบอัญญาโทนี่คือจังยีท้าปัญญาหาตัวเลยจังไล่ได้บานกับน็อตในขนมกาสไรชิริวได้มายมดาในขนมสมนมเรืองหรือก็ในประชามันดูนึงคือวิ่งมันปิดไอแต่โลกปฏิกรรมยังไม่ได้ยังพูดตัวเลยได้ห้องรีดกาบานบางไฮนี่แต่ไปซ้อมแฮตพอลตีหรือก็วิ่งมันตรมตรีตีหรือก็ไปตรมตรีในกะไรนะให้เป็นมันตรมตรีในกะไรนะยังมันจะเรียบให้เหมือนชายลูกอาชลายบ้านลูกชลายหายชลายบ้านตัวหมกตีนลูกมันไอรุ่นเนี่ยท่านอภิบนี่เอาตัวเนปซีมาที่น้องเนียมจีเนี่ยถือชลายก็มีกระตาบกันจะชลายไม่ชลายรุ่นเอาตัวเนปซีชลายที่มีข้าสำนัวตุ้งยังมาปราบให้เหมือนประเภทสำนัวชลานะได้ก็ไปเตรียมโซดปีปัจจัยกึศน้องกาสู้ดังดาวตามเพลตุลากาจังปีสลากใดนี้สำหรับโยอันวัดตูเตอร์ในขนมรอบคันปฏิเหตุตลาดปปอนจุดทว่าการไปเชื่อไงนะคุณ Monsieur Isaousman បាទលោក Isaousman មុននឹងលោកឆ្លើយនឹងសំណួរដើម្បីឲ្យច្បាស់លាស់ជាងនេះទៀតនោះគឺថាយើងខ្ញុំបានចោទសំណួរតកតងទៅនឹងវិធីសាស្ត្រនៃការស្ដារជ្រាវដោយឲ្យលោកពិនិត្យមើលឯកសារកម្ពុជានៃប្រចាំដុតឯកសារកម្ពុជាដែលលោកប្រើជាកំណត់ត្រាជើងសព្វនៃសភៅរបស់លោកឈ្មោះអូគូបាលោកនិយាយថាលោកបានរៀនស្ដារជ្រាវផងធ្វើការផងដោយប្រើប្រាស់នៅវិធីសាស្ត្រស្រាវជ្រាវដែលធ្វើដោយមជ្ឈមណ្ឌលឯកសារកម្ពុជានៅពេលដែលខ្ញុំនិយាយអំពីការរិះគន់ដែលធ្វើដោយលោកហងរីលូកាទៅលើវិធីសាស្ត្រនៃការស្រាវជ្រាវពាក់ព័ន្ធនឹងតួលេខនេះខ្ញុំសូមសួរលោកថាតើលោកធ្លាប់ឮការរិះគន់បែបនេះទេហើយតើលោកមានការឆ្លើយតបយ៉ាងម៉េចដែរពីព្រោះថាពីមុនមកនោះខ្ញុំបានសួរសំណួរលោកអំពីការជ្រើសរើសក្នុងការស្រាវធ្វើការស្រាវជ្រាវដែលអាចធ្វើឲ្យរដ្ឋបတ်ការពិចារណារបស់លោកនេះលោកហងរីលូកាគាត់បានធ្វើការរិះគន់ថាខ្វះមានកង្វះខាតផ្នែកផ្ទៀងផ្ទាត់លើតួលេខជាពិសេសនោះព្រោះថា
chẳng xung lúc nhóm nhóm xua lô tha ta lô miên mà tệ dự bò dàng mạch đá tệ tông tờ nâng cà rì khôn ní hay nâng cà dô lô khơi bò lô gom phí vị thị xa nê cà sạp chí rô bò mạch chạm đô lai cà sạc nằm vị chí ạ Phim thlọp lư cà rì khôn ní mình bèn ta hong đi rô cà thì chụp bù nẹ sạp chí rô អ្នកប្រវត្តិសាស្ត្រផ្សេងៗទៀតក៏អ្នកខ្លះមកគាត់រកឃើញចំនួនមួយផ្សេងហើយគាត់រិះគន់អំពីអ្វីដែលមជ្ឈមណ្ឌលឯកសារកម្ពុជាធ្វើគឺគិតថាមិនសុក្រិតត្រឹមត្រូវប៉ុន្តែមជ្ឈមណ្ឌលឯកសារកម្ពុជានៅតែរក្សាជំហរដែលធ្វើអ្វីគឺយោងទៅតាមសាក្សី ដែលបញ្ជាក់ប្រាប់បើសាក់សីប្រាប់លើសបើសិនជារឿងនឹងលើសដោយសាក់សីនិយាយគាត់បន្ថែមមែនយើងអត់មានលទ្ធភាពទៅដាក់បន្ថយទៅវិញទេយើងដាក់តាមអ្វីដែលគាត់និយាយប៉ុន្តែបើគាត់ដាក់ចំនួនហ្នឹងគឺតិចជាងចំនួនដែលស្លាប់ជាក់ស្ដែងក៏យើងធ្វើការកត់សម្គាល់នៅក្នុងឯកសារមួយមួយដែលចេញពីមជ្ឈមណ្ឌលឯកសារតាមសម្ដីរបស់សាក់សីនឹងដែរ ហើយបើក្រៅពីសាក់សីយើងមានឯកសារផ្សេងៗទៀតយោងដែលឯកសារពីចំនួនលន់នល់ឯកសារពីចំនួនសង្គមរៀននិយមដែលនៅសេសសល់យើងធ្វើការយោងហើយបើសិនជាឯកសារហ្នឹងមានភាពលំអៀងដែលមិនត្រឹមត្រូវនេះជារឿងរបស់ឯកសារដូចសាក់សីដែរជារឿងរបស់សាក់សីដែលគាត់និយាយពន្លឹងមិនមែនជាបញ្ហារបស់មជ្ឈមណ្ឌលឯកសារទេ Et sur la question particulière. Bắt đầu tông tàu nâng tua lệch hay nâng ai cả xa đài rồi có bỏ miên đài tranh mau pi robot nè sa thiên đã đọc trên nhật cam chiến nữa khi ông xưa lốt tha ta cầu pe đài là robot cam chiến giật tay đua rồi lùm tàu nữa ta khang lốc nó miền ban Pichara Pika bản chun ai cả xa mau mà chạm đâu lại xa Campuchia đại lực tế để tranh pi rồi bóp sát thiên hạ rập chiếm đất Campuchia làm bay tiêm toát và phô hay năng phép ai chưa chạm ban làm bay dọc mà tôi xây dựng hơi lục những chuyện đá ấm này ta miền phơi ca nghe năng tiếp thiên toát vì phép vì nét vì cha ná và phô tranh mau vì ai cái xa thằng lại để tranh mau vì xa thiên là nọt vì chiếm đất cam chía miền ai cái xa và hai chữ pi là trong anh prapra ai cái xa nó cứ ធ្វើនៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺឯកសារបញ្ជាក់ពីចំនួនជនជាតិចាមស្លាប់ឯកសារបញ្ជាក់ពីចំនួនថ្នាក់ដឹកនាំជនជាតិចាមស្លាប់តើ លោក មាន ចាំ ដែល 7 កាលបរិច្ឆេទ នៃ ឯកសារ ទាំង អស់ នោះ ដែរ ឬ ទេ ថា ឯកសារ ទាំង អស់ នោះ ត្រូវ បាន សរសេរ នៅ ពេល ណា ដែរ តើ ខ្ញុំ បើក មើល ឡើង វិញ ព្រោះ មាន ប្រហែល ជា មាន ចំណុច ណា មួយ នៅ ក្នុង សៀវភៅ ទី 1 របស់ ខ្ញុំ ដែល យោង ទៅ លើ ឯកសារ ហ្នឹង តើ លោក ស្រី អនុញ្ញាត ឲ្យ ខ្ញុំ ចំណាយ ពេល ដើម្បី បើក រ មើល ទេ Il n'y a pas de souci, effectivement, c'est une vérification. Bah, on pas nia vai te, khnyom ai phtiem toat ta khluon ai ko ban dai lok. Mien panha muay tiet teak tong te nang robob sathiana rat chevnet Kampuchea, keu lok ban nige chmuoy nang lok metavi kope kal pi msal mnh. Lok nige pi matli. Lok nige pi pravot robos kwat.
លោកបាននិយាយផងដែរថាបានចោទសំណួរគាត់ដែរសម្ភាសគាត់ដែរនៅក្នុងក្របខណ្ឌការងាររបស់លោកនៅមជ្ឈមណ្ឌលឯកសារកម្ពុជាតើលោកនៅចាំដែរអំពីមុខងារដែលគាត់មុខតំណែងដែលគាត់មាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែរឬទេ បាទម៉ាត់លីនេះគឺជាកម្មាភិបាលម្នាក់កម្មាភិបាលមានឋានៈជាអ្នកដឹកនាំនៅក្នុងស្រុកត្បូងឃ្មុំខេត្តកំពង់ចាមកាលនោះហើយឋានៈដឹកនាំជាគណៈស្រុកនឹងមាន3នាក់អញ្ចឹងក្នុងចំណោម3នាក់នោះមានគាត់ម្នាក់ Je ne sais plus. លោក នៅ ចាំ ទេ ថា តើ គាត់ មាន កាន់ តំណែង ជា អនុ លេខា ស្រុក ត្បូង ឃ្មុំ ដែរ ឬ ទេ បាទ គាត់ គឺ ជា មនុស្ស ទី 2 នៅ ក្នុង ចំណោម មនុស្ស 3 នាក់ ណា គាត់ ទី 2 អញ្ចឹង គាត់ ជា អនុ លេខា ស្រុក ត្បូង ឃ្មុំ នឹង ឯង Est-ce que vous pouvez ta lok aj romlek dal ong chomreah ban dai rue te ampi mok damnaing dai kwat kan kraoy pi pel robob kamchea chetaptai ban pdo rolum teu keu mok damnaing robas kwat nou knong robob satheanarat pachiamanit kampuchea lok dang tha kwat kan mok damnaing ei te នៅ ក្នុង រដ្ឋាភិបាល ខ្ញុំ ចាំ ថា គាត់ មាន តួ នីតិ ជា អនុ រដ្ឋ មន្ត្រី ប៉ុន្តែ នេះ ការ ចង់ ចាំ ផ្ទាល់ របស់ ខ្ញុំ ក៏ ខ្ញុំ មិន បាន ស្រាវ ជ្រាវ អំពី តួ នីតិ របស់ គាត់ បាន ជាក់លាក់ អី ទេ ហើយ ប៉ុន្តែ គេ បងប្អូន ទាំង បងប្អូន ចាម បងប្អូន ខ្មែរ នៅ ស្រុក ខ្មែរ ណា គេ ស្គាល់ ថា គាត់ ជា ឥស្សរជន ជាន់ ខ្ពស់ មួយ រូប នៅ ក្នុង រដ្ឋាភិបាល សាធារណរដ្ឋ ប្រជាមានិត កម្ពុជា ដែល ជា តំណាង ជនជាតិ ចាម ទូទាំង ប្រទេស Dans un document បាទនៅក្នុងឯកសារមួយដែលមាននៅក្នុងសំរឿងគឺឯកសារ E3/3535ដែលមានតែជាភាសាអង់គ្លេសទេដែលមានចំណងជើងថាអលឺអារ៉េណអូនអឺជនជាតិភាគតិចនៅប្រទេសកម្ពុជាអឺអានជាភាសាអង់គ្លេសគឺ0043 As noted above, Chicago Okotsukol, Boroni Kutachi, Nap Light Loon Pick My Grohom, Hai Kotwuji, Rat Anya, Nokonong Tolaka, Satin of Jimmy Kamchit, Dial Cut at Topol Port and Ying Seri, Dogamang Mok. Basom Chop Cut at Strong. តើ លោក នឹក ឃើញ ទេ អំពី តំណែង ដែល គាត់ បាន កាន់ កាប់ នៅ សម័យ នោះ គឺ គាត់ ជា រដ្ឋ អញ្ញា នៅ ក្នុង សំណុំ រឿង កាត់ សេចក្តី ដោយ កំបាំង មុខ ប៉ុល ពត ហើយ អៀង សេរី កាល នោះ នោះ លោក នៅ ចាំ ទេ នឹក ឃើញ ទេ បាទ ខ្ញុំ ឃើញ ឈ្មោះ គាត់ នៅ ក្នុង
ឯកសារនៃការកាត់ទោសប៉ុលពតអៀងសេរីក្រោយឆ្នាំ79នេះដែរមានឈ្មោះគាត់ម្នាក់ដែរប៉ុន្តែត្រង់តួនីតិអ្វីច្បាស់ខ្ញុំមិនបានចាំច្បាស់លាស់ទេ Je reviendrai un petit peu plus tard. លោក បាន ធ្វើ ការ លោក ចក្រម លាវែង បាន គាត់ បាន ធ្វើ ការ អធិប្បាយ លើ ផ្នែក នេះ ផង ដែរ នៅ ក្នុង សំណុំ ឯកសារ ដែល ខ្ញុំ បាន ផ្ដល់ ជូន ទៅ លោក នេះ គឺ នៅ ត្រង់ ចំណុច គឺ នៅ ក្នុង សំណុំ ឯកសារ ទី 1 ហើយ លេខ កូដ លេខ 5 គឺឯកសារលេខ3/26 នៅ ពេល ដែល លោក ឆ្លើយ ទៅ នឹង លោក ចៅក្រម លាវែង លោក បាន ឆ្លើយ ថា ប៉ិត ណាស់ នៅ ក្នុង សភៅ របស់ លោក មាន កំហុស មួយ អញ្ចឹង ខ្ញុំ សូម ដក ស្រង់ ផ្នែក នេះ ជា ភាសា អង់គ្លេស Vous parlez donc បាទ លោក និយាយ អំពី ទូរលេខ 1 ហើយ លោក និយាយ ដូច តោះ ទៅ នេះ Report well អត្តបទ ថត ចម្លង នៃ របាយការណ៍ នេះ បាន ខ្ញើ ជូន ទៅ នួន ជា និង ឃីវ សំផន របាយការណ៍បញ្ជាក់អំពីស្ថានភាពខ្មាំងដូចតទៅអតីតប្រធានលន់នល់អតីតប្រធានសហគមន៍នៅក្រោមរបបចាស់ហើយនិងបាទសូមចាប់ការដកស្រង់ បាទ កំហុស ទី 1 ដែល លោក បាន ទទួល ស្គាល់ គឺ ថា លោក បាន ច្រឡំ ខៀវ សំផន និង មិត្ត សមមិត្ត ខៀវ ដែល ជា ឈ្មោះ បដិវត្តន៍ របស់ សុន សេន ទេ លោក បាន និយាយ ថា អ្នក ណា ក៏ អាច ច្រឡំ ដែរ នៅ ផ្នែក ទី 2 គឺ ផ្នែក ទូរលេខ ដែល លោក មាន ជា ភាសា ខ្មែរ ហើយ ហើយ ខ្ញុំ ចង់ ចោទ សំណួរ មួយ យើង យល់ ស្រប ហើយ ថា នៅ ពេល ដែល យើង ពិគ្រោះ ទូរលេខ ឬ ឯកសារ កាល ពី សម័យ នោះ នោះ គឺ ចំពោះ រូប លោក ផ្ទាល់ នេះ លោក ពិគ្រោះ ឯកសារ ជា ភាសា ខ្មែរ មែន ទេ បាទ បើ និយាយ ពី ការ ស្រាវ ជ្រាវ ចាប់ ដើម ស្រាវ ជ្រាវ ហើយ នឹង ការ ចាប់ ដើម សរសេរ គឺ ធ្វើ ជា ភាសា ខ្មែរ D'accord, donc nous, ce que nous... Nous, dans la carrière, nous avons mis en place des problèmes. Nous avons mis en place des problèmes. Nous avons mis en place des problèmes. វិធីសាស្ត្រនៃការស្រាវជ្រាវមួយព្រោះថាលោកពាន់ច្រឡំទៅលើឈ្មោះរបស់អ្នកដឹកនាំរបស់កម្ពុជាជាធិបតី ក៏ប៉ុន្តែខ្ញុំសួរថាតើនៅក្នុងក្របខណ្ឌនៃការស្រាវជ្រាវរបស់លោកហើយនឹងការពិគ្រោះឯកសាររបស់លោកតើលោកមានធ្វើការស្រាវជ្រាវជាមុនដែរឬទេដើម្បីឲ្យដឹងថាអ្នកណាជាអ្នកណាហើយឈ្មោះបដិវត្តន៍អ្នកណារបស់អ្នកណា
ប្រធានលោកដឹងហើយគឺថាការសម័យកម្ពុជាប្រជាធិបតេយ្យនោះគឺតែងតែមានលេខកូដឈ្មោះជាលេខកូដលេខសម្ងាត់ឬក៏ឈ្មោះបដិវត្តន៍ជាដើមឈ្មោះសម្ងាត់ជាដើមឈ្មោះហៅក្រៅបាទខ្ញុំដូចខ្ញុំបានជម្រាបអង្គសាវនាការកាលពីថ្ងៃមុនអញ្ចឹងគឺខ្ញុំទទួលស្គាល់អ្វីដែលជាភាពខ្វះខាតរបស់ខ្ញុំ ពីប្រកាសខ្ញុំសរសេរសុភៅខ្ញុំមិនទាន់បានឯកសារអានឲ្យច្រើនហើយក៏មិនទាន់បានជួបសាក់សីច្រើនមែនតែនដែរដល់ពេលបន្ទាប់ពីសុភៅបោះពុំផ្សាយខ្ញុំឃើញថាខ្ញុំបានសន្និដ្ឋានឈ្មោះសមមិត្តខៀវហើយគិតថាខៀវសំផនអានេះជាការខ្វះខាតហើយខ្ញុំសូម Ça pouvait correspondre à ចន្លោះប្រហោងតេតងទៅនឹងឈ្មោះបដិវត្តរបស់នៃរបបកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែនៅក្នុងសេចក្តីផ្ដើមមានទសេប្រចាំទាំងអស់រឿងបលាយពូជសាសបាត់បលាយពូជសាសអំពើបលាយពូជសាសនោះខ្ញុំមិនក៏ហ៊ានកំណត់ទេថាទុកកោនធួនទីនេះឲ្យអង្គជំនុំជម្រះខ្ញុំ ដឹងថាលោកធ្វើការជាភាសាខ្មែរអញ្ចឹងការភ័ន្តច្រឡំជារឿងសំខាន់ណាស់ធ្ងន់ធ្ងរណាស់ព្រោះថាការបង្ហាញនៅក្នុងសៀវភៅរបស់លោកនេះហើយឃើញថាការឯកសារដែលលោកបានពិគ្រោះហ្នឹងគឺត្រូវបានបំភ្លៃហើយនៃខ្លឹមសារនោះក៏ត្រូវបំភ្លៃដែរអញ្ចឹងខ្ញុំសួរលោកថាតើនេះជាកំហុសឆ្គងដែល ដោយសារតែលោកជាចាមហើយនឹងសហគមន៍ចាមទាំងមូលនោះចង់ឲ្យផ្ដល់យុត្តិធម៌ដោយលោកបានរៀបរាប់ហើយថាសភៅរបស់លោកនោះថាចំណងជើងអូគីបាសនឹងគឺដើម្បីទទួលបានយុត្តិធម៌អញ្ចឹង ខ្ញុំសួរលោកថាចង់សួរលោកថាតើនៅពេលដែលលោកខ្លួនឯងជាជនជាតិចាមហើយសហគមន៍ចាមទាំងមូលចង់បានយុត្តិធម៌ឲ្យទៅខាងបាននេះគឺมันមានភាពលំអៀងទេឬដើម្បីទៅសេសភៅរបស់លោក Mr. President ព្រះអន្តរជាតិលោកប្រធានខ្ញុំសូមឲ្យមានការបញ្ជាក់មតិសំណួរនេះវែងមែនទែនមេធាវីការពារក្តីបានលើកឡើងថាអ្នកជំនាញគឺបាននិយាយបំផ្លាញអ្វីទៅសរសេរនៅក្នុងសារទូរលេខសារទូរលេខនេះនិយាយអំពីខ្មាំងអតីតទាហានរួមទាំងចាមផងដែរ ហើយនៅក្នុងសិភោដែលសរសេរដោយសាក់សីនោះគឺនិយាយអំពីជនជាតិចាមទាំងអស់តែម្ដងគឺមិនបាននិយាយតែគឺមិនបាននិយាយសំដៅទៅលើតែបុគ្គលណាម្នាក់តែឬផ្នែកណាមួយទេដូច្នេះសំណួរគួរតែសួរទៅសាក់សីថាតើគាត់យល់ដូចម្ដេចចំពោះពាក្យថាចាមនេះ Je dois dire que bà ខ្ញុំ đối chang nige tha ខ្ញុំ đối chngol ampi ka chomtoas robas sa prianya na rư ko chea ka kop samkol te dang lou ខ្ញុំ som an aikasa E3/511 nou knong phnaek nang nei saphau robas lok Isa Usman nang kwat athadibai aikasa 1 ដែលជាទូរលេខឯកសារ
ឬ3/506ហើយដែលមាននៅក្នុងកំណត់ត្រាជើងទំព័រនៃសម្រង់ដែលខ្ញុំកំពុងតែដកស្រង់នេះបាទលោកគាត់និយាយថារបាយការណ៍នេះបញ្ជាក់ជាភាសាអង់គ្លេសរបាយការណ៍បញ្ជាក់ថាខ្មាំងអំពីខ្មាំងនេះដូចតទៅអតីតតិហេនលុនណុល អតីតប្រធានសហកកខ្លះដែលធ្លាប់បម្រើនៅក្នុងរបបចាស់ហើយនឹងជាជាតិសាសចាមទាំងអស់តែម្ដងឯមកខ្ញុំសូមអានសម្រង់ឯកសារ3/611នៃឯកសារនេះដែលមាននៅក្នុងកំណត់ត្រាជើងទំព័រហើយដែលជាសេចក្តីអត្ថាធិប្បាយរបស់លោកអ៊ីសាអូស្មាន់ដែលមានសរសេរនៅក្នុងសិភៅរបស់គាត់ គាត់និយាយដោយតទៅនេះជាដំបូងគេនិយាយជាពិសេសអំពីភូមិភាគឧត្តរនៅចំណុចទី1មានលើកឡើងដោយតទៅនេះខ្ញុំសូមអានយឺតៗទេខ្ញុំគិតថាលោកអ៊ីសាអូស្មាន់គាត់មានឯកលោកមានឯកសារនៅចំពោះមុខលហើយស្ថានភាពទូទៅនៃខ្មាំងនៅភូមិភាគឧត្តរទាំងមូលពួកគេមិនទាន់ធ្វើអីធំដុំទេតែធ្វើឲ្យប៉ះពាល់ដល់ប្រជាជនទេ សង្ខេបគឺស្ថានភាពនៅនឹងនៅនៅឡើយទេក៏ប៉ុន្តែទន្ទឹមនឹងនោះវាបានធ្វើផ្សព្វផ្សាយសកម្មភាពថាបដិវត្តន៍នឹងមានភាពតឹងតែងដើម្បីឲ្យធ្វើនយោបាយដល់សហគមន៍ហើយនឹងនិយាយថាមានទូរភ័ក្រអត់ឃ្លានជាដើមឥឡូវនេះខ្ញុំសូមបញ្ជាក់ថានេះយើងនិយាយពីស្រុកចំការលើតាមពិតទៅ មានក្រុមខ្មាំងនៅស្រុកចំការលើខ្មាំងខ្មាំងទាំងអស់នោះសត្វតែជាអតីតធានលន់នុលហើយនឹងពួកចាមហើយនឹងអតីតប្រធានសហគរពួកគេបានបង្ហាញរូបថតអានុលហើយនឹងសេចក្តីខ្លែងការណ៍របស់ពួកគេទាំងអស់នៅតាមដើមឈើនៅស្រុកចំការលើសូមចាប់ការដកស្រង់បាទនៅផ្នែកនេះ ធ្វើឲ្យខ្ញុំអាចត្រឡប់ទៅនិយាយពីចំណុចមួយយើងឃើញថាកន្លែងនេះគឺជាហេតុការណ៍នៃការនៅភូមិភាគឧត្តរយើងនិយាយអំពីស្រុកចំការលើហើយនៅក្នុងស្រុកចំការលើនេះនិយាយអំពីអតីតយោធានិងចាមហើយនិងអតីតប្រធានសហគមន៍ដែលបានបិទរូបថតហើយនិងថ្លែងការណ៍សេចក្តីថ្លែងការណ៍មួយដែលចុះថ្ងៃទី អញ្ចឹងខ្ញុំចង់សួរលោកថាហេតុអ្វីបានជាតាមរយៈឯកសារនេះដែលនិយាយអំពីជនជាតិចាមមួយចំនួនអតីតយោធាមួយចំនួននិងអតីតប្រធានសហគមន៍មួយចំនួនដែលបានធ្វើសកម្មភាពដែលបន្ទោសគេស្ដីបន្ទោសទៅដល់អ្នកតសេតេឡេក្រាមនេះទូលេខនេះលោកទាញនិយាយថាការនិយាយនេះគឺការនិយាយក្តោបតែលើពូជសាសចាមទាំងមូលតែម្ដងតែផ្ទុយទៅវិញឃើញមានអតីតយោធាមានអតីតប្រធានសហគមន៍អីជាដើមនេះលោកបញ្យលយ៉ាងម៉េចដែរបាទលោកស្រីខ្ញុំកំពុងតែមើលឯកសារ
គឺសរសៃថាពួកអាខ្មាំងតែហ៊ានចាស់រួមផ្សំជាមួយពួកចាមប៉ុន្តែមិនបានដាក់ថាចាមមិនបានដាក់ថាពួកចាមនឹងពួកចាមប្រភេទណាទេអញ្ចឹងហើយបានជាការបកប្រែមានការយល់ច្រឡំបន្តិចពីព្រោះដាក់ថាប្រាពាក្យ the តែបើយើងនិយាយថាបកប្រែខុសក៏វាមិនខុសដែរពីព្រោះ entire charm race នេះគឺសម្រាប់charm នៅក្នុងស្រុកចំការលើតួលេខបញ្ជាក់ច្បាស់ហើយថាស្រុកចំការលើហើយនៅក្នុងយើងវិភាគគិតទៅលើឯកសារដើមជាភាសាខ្មែរនេះគឺដាក់ថាពួកcharm នៅស្រុកចំការលើមិនមែនសំដៅថាតើពួកcharm ប្រភេទនេះពួកcharm ប្រភេទនោះទេគឺសំដៅថាពួកcharm បាននៃថា charm ទាំងអស់ដែលនៅស្រុកចំការលើ
toute la សហគមន៍ចាមនៅចំការលើនេះជាការបកស្រាយរបស់លោកបកស្រាយជាលក្ខណៈផ្ទាល់ខ្លួនជាតាមការយល់ឃើញរបស់លោកប៉ុន្តែក្នុងនេះប្រើពាក្យអង់គ្លេសថា ភិជ្ជរានឬក៏ពួកចាមទាំងមូលឬក៏ប្រធានក្រុមសហគមន៍ទាំងមូលទេខ្ញុំសូមដកស្រង់ម្ដងទៀតក្នុងនយោបាយថាពួកអាខ្មាំងជាទាហានចាស់រួមផ្សំជាមួយពួកចាមនិងពួកអាអតីតប្រធានក្រុមសហគមន៍បានយករូបថតនិងសេចក្តីថ្លែងការណ៍របស់អាណុលនៅថ្ងៃទី18មីនាចិតសិបទៅបិទនឹងដើមឈើនៅក្បែរភូមិត្រពាំង ក្របៅស្រុកចំការលើអញ្ចឹងនៅពេលដែលយើងអានឯកសារនឹងទាំងមូលហើយនឹងឃ្លៀជាពិសេសនេះគឺច្បាស់ណាស់ក្នុងនេះគេនិយាយអំពីមនុស្សមួយចំនួនដែលធ្វើសកម្មភាពដូចជាបិទរូបថតហើយនឹងបិទសេចក្តីថ្លែងការណ៍របស់អាណុលគេអត់មាននិយាយសម្ដៅទៅលើពូជសាសន៍ចាមទាំងមូលទេដូច្នេះកន្លែងនេះវាការបកប្រែអញ្ចឹងវាធ្វើឲ្យមានបញ្ហាលោក ធ្វើការផ្ទាល់ពាក់ព័ន្ធទៅនឹងឯកសារជាភាសាខ្មែរណាអញ្ចឹងនៅពេលដែលមើលឯកសារជាភាសាខ្មែរគឺมันមានការចលំទេក៏ប៉ុន្តែដល់ពេលបកប្រែទៅមានន័យគឺដូចថាវាជាការសន្និដ្ឋានសរុបទូទៅទៅម្ដងថាពូជសាសន៍ចាមទាំងមូលណាតាមតែទៅ សំណួរនេះវាលើសពីសមត្ថភាពដែលខ្ញុំអាចឆ្លើយបានពីព្រោះភាសាអង់គ្លេសមិនមែនជាភាសាកំណើតរបស់ខ្ញុំទេអញ្ចឹងបើឲ្យខ្ញុំផ្ទៀងផ្ទាត់អត្តន័យពីរហ្នឹងតើបកត្រឹមត្រូវឬក៏មិនត្រឹមត្រូវខ្ញុំមិនអាចសន្និដ្ឋានបានដែរហើយណាមួយទៀតសរសេរជាភាសាអង់គ្លេសនេះវាអត់មាននៅក្នុងអភិន្តរៈសញ្ញាទេ ដូចខ្ញុំនិយាយពីព្រឹកមិញអញ្ចឹងកាលណាសរសេរអ្វីមួយយើងប្រើអភិន្តរៈសញ្ញាហើយគឺបានន័យថាយើងខ្វូតទាំងស្រុងសម្ដីមនុស្សដែលនិយាយយ៉ាងម៉េចយើងសរសេរអញ្ចឹងឯកសាររបៀបនេះកាលណាយើងដាក់ថាយើងខ្វូតបានពីឯកសារហ្នឹងនៅក្នុងអភិន្តរៈសញ្ញាឬក៏យើងដាក់ខ្វូតពីហ្នឹងមកគឺយើងសរសេរទាំងស្រុងប៉ុន្តែ នៅត្រង់ចំណុចនេះគឺជាការវិភាគមួយដែលខ្ញុំវិភាគគិតថាពួកចាមគឺសំដៅទៅលើចាមគឺចាមទាំងស្រុងដែលរស់នៅក្នុងស្រុកចំការលើនេះអញ្ចឹងនិយាយខាងដើមដូចខាងដើមវិញថាខ្ញុំលើសពីសមត្ថភាពដែលថាតើការបកប្រែនេះខុសឬក៏ត្រូវលើសពីសមត្ថភាពដែលខ្ញុំអាចនិយាយបាន En fait, Tampetu, look down high, Tajang bin Panaik bought prior about Toloaka that we cabinet seemed to at the low Ikesan, like Ikesan bought cheap by Pisa. Kim band dot strong Uti Hall dot strong Nunku by the Tamka repeated about low. Tam Jacham Lai low, Nunku mean later some wrong Nunku. និយាយអំពីទាហានចាស់ពួកចាមពួកអតីតប្រធានក្រុមសហគមន៍ដែលបានធ្វើសកម្មភាពមួយចំនួនហើយដែលមានការស្ដីបន្ទោសឲ្យនៅក្នុងទូរលេខនេះក្នុងសភុរបស់លោកលោកអត់មានបញ្ជាក់ថាចាមនៅស្រុកចំការលើទេលោកដាក់តែថាពូចាស់ពូចសាស់ចាមទាំងមូល the entire Chamres អត់មានបច្ចៈស្រុកចំការលើសោះហើយឥឡូវការវិភាគរបស់លោកថ្ងៃនេះលោកសំដៅថាតែស្រុកចំការលើទេចាមនឹងអញ្ចឹងខ្ញុំសួរលោកថានៅពេលដែលលោកអានឯកសារសម័យនោះគឺថាតាមរយៈការចង់
បហាញរបស់លោកគឺថាមិនមែនលោកអានឯកសារនឹងតាមលក្ខណៈសច្ចានុមាត្រទេគឺថាលោកបកស្រាអានទៅលោកបកស្រាយតាមការយល់ឃើញរបស់លោកតាមការចង់បានរបស់លោកអញ្ចឹងមែនទេមិនទេលោកស្រីប៉ុន្តែអ្វីដែលលោកស្រីនិយាយស្អីក៏បានដែរសម្រាប់ខ្ញុំខ្ញុំគិតថាអ្វីដែលខ្ញុំសរសេរគឺយោងទៅលើឯកសារ យោងទៅលើមនុស្សដែលប្រាប់ខ្ញុំហើយការបកប្រែឬក៏ការសន្និដ្ឋានគឺអាស្រ័យទៅតាមជំនាញរបស់ខ្ញុំដែលអាចធ្វើបានខ្ញុំគិតថាឯកសារនេះមានន័យអញ្ចឹងខ្ញុំសរសេរបែបលក្ខណៈហ្នឹងមកអឹមបាទស្គលទៅដោយសារតែពេលវេលាខ្លីខ្ញុំសូមចូលទៅ ប្រធានបទមួយទៀតយើងបានស្ដាប់សិក្ខាកម្មសាលេសសមត្ថនៅក្នុងតុលាការនេះហើយនៅក្នុងសភៅរបស់លោកកាបាបោរបស់ជនជាតិចាមលោកបាននិយាយអំពីសិក្ខាកម្មរបស់គាត់ផងដែរនៅក្នុងសំណុំរឿងយើងមានសំរង 1 នៃសភៅរបស់លោកគឺកាបាបោរបស់ជនជាតិចាមនេះគឺឯកសារ A3/9326 ជាភាសាបារាំង 00 2 8 6 6 5 8 ជាភាសាខ្មែរ 00 2 7 8 7 7ជាភាសាអង់គ្លេស 00 2 1 8 9 2ឯកសារហ្នឹងគឺមាននៅក្នុងសំណុំឯកសារដែលខ្ញុំផ្ដល់ជូនលោកគឺ លេខ 4 ឯកសារទី 4 នៅដុំទី 2 នេះលោកនាយកអំពីសាលេសសមត្ថសាលេសអាម៉ាត់គាត់ថាចុងឆ្នាំ 78 គាត់ឌុបម៉ូតូលេខាស្រុកដែលអត់ចេះជិះម៉ូតូដឹកទៅកិច្ចទៅប្រជុំមួយនៅស្រុកសណ្ដានខេត្តកំពង់ធំស្រុកសណ្ដានខេត្តកំពង់ធំ ដោយសារតែសាលេសអាម៉ាត់មិនបានចូលរួមអញ្ចឹងគាត់ស្ដាប់ឮពីខាងក្រៅគាត់ថាពេលដែលគាត់ចាំនោះគាត់ឃើញលេខាស្រុកនៅក្នុងហើយនឹងឃើញមេភូមិភាគហ្នឹងនៅក្នុងបន្ទប់ប្រជុំប៉ុន្តែគាត់អត់អាចគាត់ឮគេនិយាយគ្នាព្រោះថានៅខាងក្នុងគេប្រជុំហ្នឹងគេប្រើមីក្រូហើយពេលមួយនោះគឺកែពកដែលជា លេខាភូមិភាគកណ្ដាលហ្នឹងដែលតំណាងមួយចំនួនទើបតែគាត់ទើបតែឡើងកាន់កັບភូមិភាគខាងកើតទាំងកំរោហ្នឹងបានសួរទៅលេខាស្រុកថាគម្រោងដែលបានដាក់ជូនដោយប៉ាក់ហ្នឹងតើបានបញ្ចប់ប្រមាណភាគរយហើយពេលនោះសិលេសបាននិយាយថាកែពកក៏បានបញ្ជាក់បន្ថែមទៀតថាសមមិត្តត្រូវតែកំទេចពួកចាមដែលស្ថិតនៅក្នុងកងចល័តមុនពីពួកគេទាំងនោះសុទ្ធតែជាជនក្បត់ជាតិ នៅពេលដែលគាត់បានផ្ដល់សិក្ខាកម្មនៅក្នុងសវនាការនេះគេសួរសំណួរគាត់ជាច្រើនខ្ញុំសូមផ្ដល់សំណួរដែលគេសួរគាត់នៅថ្ងៃទី 9 ខែមីនាឆ្នាំ 2016 គឺមុនម៉ោង 1:36 នាទីរសៀល នេះជាសំណួររបស់ចក្រមលាវែងតើគេកំណត់គោលដៅជាពិសេសទៅលើជនជាតិវៀតណាមទេតាមការចាំលោកឆ្លើយទៅតាមនឹងទៅបើលោកថាមិនចាំលោកថាមិនចាំទៅពេលនោះគាត់ឆ្លើយថាតាមពិតទៅគាត់និយាយថាកម្មាភិបាលភូមិភាគបូពីហ្នឹងត្រូវបានគេចាត់ទុកថាក្បាលយួនខ្លួនខ្មែរហើយអ្នកខ្លាំងត្រូវគេចោទថាជាចោរលោកចក្រមលាវែងក៏សួរបន្តទៅទៀត តើនៅពេលប្រជុំហ្នឹងគេមានបានពិភាក្សាគ្នាអំពីបញ្ហាជនជាតិចាមទេហើយបើមាននិយាយគេនិយាយអ្វីខ្លះពាក់ព័ន្ធនឹងជនជាតិចាមនោះពេលនោះសិលេសអាម៉ាត់ក៏ឆ្លើយថាអត់ទេនៅពេលនោះគេអត់មាននិយាយអំពីចាមទេពីព្រោះចាមគេជំនះទៅអស់ហើយគេនិយាយតែអំពីកម្មាភិបាលភូមិភាគបូពីតែប៉ុណ្ណោះ
ពតមកទៀតក្រោយម៉ោង 11:40គាត់បន្តទៅទៀតពេលនោះគេសួរគាត់ថាតើផែនការត្រូវតែកំទេចកងចល័តទាំងអស់ឬក៏កំលិចកំទេចតែចាំនៅក្នុងកងចល័តទេគាត់ឆ្លើយដូចតទៅសមាជិកកងចល័តទាំងអស់ត្រូវតែបោសសម្អាតចោលត្រូវតែកំទេចចោល សំណួរបន្តមកទៀតក្នុងពេលប្រជុំនោះតើមានការពិភាក្សាមានការនិយាយគ្នាអំពីបញ្ហាជនជាតិចាមទេគាត់ឆ្លើយមានការសួរសំណួរពាក់ព័ន្ធនឹងចាមខ្មែរហើយនឹងផែនការកំទេចកម្មាភិបាលភូមិភាគបូព៌ាសំណួរអញ្ចឹងមិនមាននិយាយអំពីផែនការដែលកំណត់គោលដៅជាក់លាក់តែទៅលើ ជនជាតិចាមជាជាងអ្នកផ្សេងទៀតដែលគេចាត់ទុកថាជាខ្មាំងទេមែនទេអញ្ចឹងមានន័យថាអញ្ចឹងមែនទេគាត់ឆ្លើយថាបាទគឺអញ្ចឹងហើយឲ្យតែខ្មាំងគឺត្រូវតែកំទេចចោលទាំងអស់ឲ្យតែជួយជនក្បត់ត្រូវតែកំទេចដើម្បីបានពេញលេងទាំងស្រុងខ្ញុំសូមដកស្រង់បន្តទៅទៀតហើយមានការពិភាក្សាគ្នាច្រើននៅពេលដែលខ្ញុំសួរសំណួរគាត់ ដោយសារតែវាមានភាពខុសគ្នានៅក្នុងការរៀបរាប់របស់គាត់នៅក្នុងចម្លើយរបស់គាត់ប៉ុន្តែចំណុចនេះវាមិនសូវសំខាន់ប្រមាណទេបន្ទាប់ពីបានដកស្រង់សម្រង់នៅក្នុងសភុរបស់លោកខ្ញុំបានសួរគាត់នៅថ្ងៃទី 9 ខែមីនាឆ្នាំ 2016 គឺនៅមុនម៉ោង 16:25 ខ្ញុំសួរគាត់ថាលោកសាក់សីខ្ញុំចង់ដឹងថាពេលដែលលោកនិយាយអំពីចំណុចនេះ តើលោកមានបាននិយាយប្រាប់លោកអ៊ីសាអូស្មាន់ទេពេលដែលគាត់សួរលោកនោះគឺថាឲ្យថាមនុស្សទាំងអស់ត្រូវកំទេចទោះបីជាជនជាតិខ្មែរចាមចិនអីក៏ដោយពេលនោះគាត់ឆ្លើយថាខ្ញុំអត់ចាំថាខ្ញុំឆ្លើយយ៉ាងម៉េចទេជូនលោកអ៊ីសាអូស្មាន់នៅពេលនោះក៏មិនដឹងគេអត់លើកលែងឲ្យអ្នកណាទេបើអ្នកណាក្បត់អង្គការគឺថាត្រូវតែសម្លាប់ចោលខ្មែរក៏ដោយចាមក៏ដោយអ្នកក្បត់ អង្គការជាពិសេសអ្នកមកពីភូមិភាគបពៀនឹងត្រូវសម្លាប់ចោលសូមបញ្ចប់ការដកស្រង់ខ្ញុំដកស្រង់វែងបែបនេះដើម្បីលោកយល់អំពីចម្លើយរបស់សាលេះអាម៉ាត់នៅក្នុងសាវនាការគាត់នៅក្នុងចម្លើយគាត់នៅក្នុងសាវនាការនេះគាត់ឆ្លើយថា គាត់មិនបានស្ដាប់ឮគេនិយាយគ្នាជាក់លាក់ទៅលើជនជាតិចាមទេគឺគេនិយាយជាលក្ខណៈទូទៅពាក់ព័ន្ធទៅនឹងមនុស្សគ្រប់រូបទាំងអស់ឲ្យតែអ្នកណាក្បត់នឹងអង្គការតើលោកមានប្រតិកម្មអ្វីទៅលើចម្លើយរបស់សាលេះអាម៉ាត់ដែលគាត់បានឆ្លើយជូនអង្គសាវនាការនោះបាទលោកស្រីសួរវែងឆ្ងាយប៉ុន្តែ ចេញតែសំណួរពីរបីម៉ាត់ដំបូងខ្ញុំយល់ថាលោកស្រីចង់សួរអីទៅហើយបាច់វែងឆ្ងាយចឹងពេកទេសិលេះអាម៉ាត់នេះខ្ញុំពិតជាបានសម្ភាសន៍ហើយអ្វីដែលគាត់បានប្រាប់ខ្ញុំមានខ្សែអាត់ថតជាសម្លេងទុកនៅមជ្ឈមណ្ឌលឯកសារទៀតហើយបន្ទាប់ពីខ្ញុំបានសម្ភាសន៍ សាច់រឿងរបស់គាត់ត្រូវបានយកមកចុះផ្សាយនៅក្នុងសភៅរបស់ខ្ញុំដូចមានផ្ដល់ជូនមកខ្ញុំនេះមានអ្នកស៊ើបអង្កេតនៅសាលាក្តីខ្មែរក្រហមយើងម៉ៃឌឹកសិនគាត់បានចុះទៅជួបសាលេះអាម៉ាត់ហើយជាមួយខ្ញុំហើយគាត់បានអានអ្វីដែលខ្ញុំសរសេររឿងរ៉ាវរបស់សាលេះអាម៉ាត់ហ្នឹងគាត់ផ្ដិតមេដាយទទួលស្គាល់ទៀត ថានេះគាត់ពិតជាបាននិយាយប្រាប់លោកអ៊ីសាអូស្មាន់ចឹងមែនពេលដែលលោកសម្ភាសខ្ញុំខ្ញុំទទួលស្គាល់ខ្ញុំផ្ដិតមេដាយហើយនេះមានស្នាមមេដាយរបស់គាត់ប៉ុន្តែមកដល់សាលាក្តីខ្មែរក្រហមសួរគាត់អត់បាននិយាយពីរឿងនឹង ឬក៏គាត់ភ្លេចការចងចាំរបស់គាត់ភ្លេចភ្លាំងឬក៏យ៉ាងម៉េចអានេះជា បញ្ហារបស់សាក់សីបញ្ហាការចងចាំរបស់សាក់សី
mình bèn bánh hà nhóm do sạch rương cọt này dây xế do mà sạch xế xế tế En fait, tâm bất nơi cái này nâng cọt bàn này dây thà cọt mình chăm thà cọt chả lời bạp lục dạng bạch khá là tê bần tết lục bàn cọt dòng cọt khơi nháy thà I apologize. Your Honor, I think... Lục thiên kìm dù thăm bây tư bì kạp bìa kết đấy cũng bông tê đã chăm lại rồi bó xa lại áp mật cứ cụ thể rộp nó chăm lại đôi khẳng cọm tớ để bàn chả lại chun cọt bàn chả lại chun tớ là cá nó mong đọc và sai sắp bay đập rám nó thường ngày đó đài nế cứ nhóm snap lưu tam micro để thả phù mập hệ đó trâu tay ăn vọt phàn ca rồi bỏ ca tẹ tông tớ nâng ca cầm tay chàm nè kla nè dây tha kê ăn vọt bàn xăm sắp rồi nè kla ăn vọt bàn bạch sắp rồi đấy sao ông ca đặt phèn ca oi cầm tay chạm oi mà rối bịa rối tay mà đòn hời nẹt để tôi cầm tay trò lớn trấu tài nẹt na cái đó oi thì các bạn ông ca tụ bay chỉ chạm cái đấy tụ bay chia mình mềm chạm cái đấy bờ an bẹp nét cu tại an nô chầm lo được bao sale an mà nô còn chầm lo đi phong il n'y a pas de problème mình chia ba nhà vậy thế luôn ព្រះញ្ញាពពន់នឹងសំរងដែលខ្ញុំអានពីព្រោះថាការសន្តានគឺដូចគ្នាដូចដែលខ្ញុំបានបញ្ជាក់អម្បាញ់មិញអញ្ចឹងគឺសាក់ស្័យគាត់បានឆ្លើយថាមិនថាចាមិនថាខ្មែរទេឲ្យតែក្បត់អង្ការគឺគេកំទេចដូច្នេះខ្ញុំត្រឡប់មកសំណួរដើមរបស់ខ្ញុំវិញលោកអ្នកជំនាញលោកបានឆ្លើយ ហើយពាក់ព័ន្ធនឹងចម្លើយរបស់គាត់នោះអញ្ចឹងខ្ញុំសួរលោកថានៅពេលដែលលោកសំភារសិលេះអាម៉ាត់នឹងលោកសំភារតែអំពីជនជាតិចាមទេឬក៏លោកសំភារជាលក្ខណៈទូទៅពាក់ព័ន្ធនឹងអ្វីដែលគាត់ដឹងនៅសម័យនោះ ខ្ញុំ សំភារ ទូទៅ អ្វី ដែល គាត់ ដឹង ប៉ុន្តែ គាត់ បាន ប្រាប់ ខ្ញុំ រឿង រ៉ាវ ច្រើន អំពី តាក់ទង ពី រឿង ចាម Et donc អញ្ចឹង ខ្ញុំ ត្រឡប់ មក សំណួរ ដែល ខ្ញុំ សួរ កាល ពី មុន នោះ អញ្ចឹង ក្នុង របៀប ដែល លោក វិភាគ ទៅ លើ ព័ត៌មាន ហើយ នឹង មុំ ដែល លោក ធ្វើ ការ ស្រាវ ជ្រាវ នេះ អញ្ចឹង វា មិន ប៉ះពាល់ អី ទេ មែន ទេ នៅ ពេល ដែល លោក សួរ តែ ដោយ ផ្ដោត តែ ទៅ លើ ជនជាតិ ចាម ដោយ មិន ដឹង ថា តើ គាត់ អាច និយាយ អ្វី ខ្លះ ពាក់ព័ន្ធ នឹង ជនជាតិ ផ្សេង ទៀត ដែល ថា ឲ្យ តែ ក្បត់ នោះ អញ្ចឹង វា មិន ធ្វើ ឲ្យ ប៉ះពាល់ ដល់ ការ ពិចារណា ធ្វើ ឲ្យ ការ សន្តានរបស់ លោក មាន បញ្ហា ទេ ឬ ទេ នៅ ពេល ដែល លោក សន្តានថា មាន គោល នយោបាយ ជាក់លាក់ ចំពោះ ជនជាតិ ចាម នោះ ក៏ ប៉ុន្តែ តាម ពិត ទៅ គោល នយោបាយ ហ្នឹង គឺ ជា លក្ខណៈ ទូទៅ ទេ តែ មិន កំណត់ ទៅ លើ ជនជាតិ ចាម ទេ ឲ្យ តែ អ្នក ណា ក្បត់ អង្គការ ហ្នឹង គឺ គេ ស្វែង រក គេ ស្រាវ ជ្រាវ រក ហើយ គេ ចាត់ ទុក ថា ជា ខ្មាំង tụi bây giờ khmer cái đó chạm cái đó chân chết na cái đó ôi ta có bắt ông cá được xạ xây của ban bị chẹn nó không sao nào cả chứ đôi nhóm thì dây thằng đau trắng cứ nó bây giờ còn thì dây bạc nhóm cứ còn sầm đài còn thì dây bị chạm còn mình ban thì dây đôi đài còn mà bổn phlư nơi ông sao nàng ca ni tê chừng hay bạn tha trong chmnoch ni avay da khnhom sơ sê cứ yong tiang srong ta lơ avay da quat ban prab
et c'est précis. Jeng nou pe te kwat nijay che lakana tu teu nou knong samanaka che sathayana nung vi mon peak pon te nung robiep dai dai lok chot samnu hai nung chrung nei ka samphih robas lok chmuoy kwat nou pe nou te men te. ខ្ញុំគិតថាសាក់សៃដែលផ្ដល់ចម្លើយក៏អាស្រ័យទៅលើអ្នកសួរដែរសម្រាប់ខ្ញុំខ្ញុំសួរគាត់មិនមែនសួរគាត់ថាតើគេសម្លាប់ចាមយ៉ាងម៉េចទេសួរគាត់ដូចករណីដែលគាត់ដឹកម៉ូតូជូនគណៈស្រុកទៅប្រជុំអញ្ចឹងសួរថាគាត់សួរគាត់ថាតើគាត់ឮអីក្នុងពេលប្រជុំមិនមែនសួរគាត់ថាតើឃើញគេនិយាយពីរឿងចាមឬក៏សួរថាតើឮគេនិយាយថាសម្លាប់ចាមក្នុងពេលប្រជុំទេសួរគាត់ថាតើគាត់បានឮអ្វីហើយពេលហ្នឹងគាត់រៀបរាប់ថាបានឮអ្វីខ្លះហើយមានចំណុចមួយពាក់ព័ន្ធនៅរឿងចាមនេះដែរសម្លាប់ចាមនេះដែរអញ្ចឹងហើយខ្ញុំបានដកស្រង់ចេញពីអ្វីដែលខ្ញុំបានសម្ភាសខ្ញុំនៅតែរក្សាថាអ្វីដែលខ្ញុំបានសម្ភាសជាមួយសាក្សីខ្ញុំមិនបន្ថែមខ្ញុំមិនបន្ថយទេគឺដាក់គុតដូចអ្វីដែលខ្ញុំបានលើគឺត្រឹមតែម្ដងលោកប្រធានខ្ញុំមើលឃើញថាដល់ម៉ោងហើយហើយខ្ញុំមិនទាន់បានសួរចប់ទេអញ្ចឹងខ្ញុំព្យាយាមសួរឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានលោកក៏បានសម្ភាសលោកសុសកំរៃដែរគឺសម្ភាសជាច្រើនដងហើយនៅក្នុងសុភ័យរបស់លោកអ៊ូគូបាសឯកសារ A3/1822ខ្ញុំជាភាសាអង់គ្លេស00078562ចំណុចនៅទំព័រហ្នឹងលោកសំភារជាមួយលោកសុសកំរៃពីឆ្នាំ99ដល់ឆ្នាំ2002ហើយនៅក្នុងសេចក្តីថ្លែងអំណរគុណនៅក្នុងសុភ័យទាំងពីរហ្នឹងក៏លោកបញ្ជាក់ដែរនៅក្នុងអ៊ូគូបាគឺលេខ N00078441និងក្នុងសុភៅការបបោររបស់ជនជាតិចាមឯកសារ A3/2653 N00219059ខ្ញុំសូមដកស្រង់ជាភាសាអង់គ្លេសលើពីនេះទៅទៀតខ្ញុំសូមទទួលស្គាល់សូមអរគុណសុសកម្មរីអង្គញាសុសកម្មរីបាទនឹងអាយដមម៉ាត់លីតំណាមឲ្យខេត្តកំពង់ចាមនិងទីប្រឹក្សាអចរពុះរបស់ព្រះមហាក្សត្រ Introductions help me gain the trust of many Chams Muslim គឺថាពួកគេព្យាយាមពួកគាត់ព្យាយាមទៅមកជួយឲ្យមានការជឿទុកចិត្តពីសំណាក់បងប្អូនចាមទាំងអស់សូមបញ្ចប់ការដកស្រង់ខ្ញុំចង់សួរលោកដូចតទៅការសម្ភាសរបស់លោកជាមួយនឹងសហគមន៍ចាមនឹងត្រូវបានបុគ្គលទាំងពុយរុកនឹងជាអ្នកជួយសម្របសម្រួលមែនទេបាទត្រឹមត្រូវសម្របសម្រួលក្នុងន័យនេះនៅប្រទេសកម្ពុជាចំនួនដែលខ្ញុំសម្ភាសហ្នឹងមិនប្រជាពលរដ្ឋមិនទាន់មានសិទ្ធិសេរីភាពពេញលេញហើយអ្នកស៊ើបអង្កេតអ្នកស្រាវជ្រាវក៏មិនទាន់មានសិទ្ធិពេញលេញចង់ជួបអ្នកណាទៅជួបផ្ទាល់ទេមុននឹងទៅជួបមនុស្សនៅ
ហើយលោកម៉ាត់លីហើយលោកសោះកំរៃនេះតែគេទទួលស្គាល់នៅស្រុកខ្មែរពិសេសស្រុកកំរៃគាត់ជាថ្នាក់ដឹកនាំជាន់ខ្ពស់សាសនាអ៊ីស្លាមហើយគាត់បានសរសេរសបុត្រឲ្យខ្ញុំមួយច្បាប់ឲ្យខ្ញុំកាន់ទៅថាសបុត្រនេះគឺគាត់ជំរុញឲ្យថ្នាក់ដឹកនាំខ្មែរអ៊ីស្លាមតាមភូមិហ្នឹងសហការជាមួយខ្ញុំដើម្បីផ្ដល់ព័ត៌មានពិតអញ្ចឹងខ្ញុំមុននឹងទៅសម្ភាសខ្ញុំទៅជួបថ្នាក់ដឹកនាំជាប្រធានភូមិជាហកម
Monsieur le Président. L'opinion que nous avons sur le job de l'équipe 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 de hai khnyom ban kat chaul neu prathean bot chraen phong dae dae sa ta pe velia khlei nu ba okun hai ong chamreah samraich tha mun ananyat hoy ti ong chamreah nang phdol pe velia kat doy kat prathoy phiek ki teang pi tiet pe velia dae prae prah su ni dol sakhai kam neak chumnieng rup nih vie chraen chi ate parama peik te hai ba la ni dol pe samrak thai trang hai tae doy tha មេធាវីការពីក្តីនួនជាមានបំណងធ្វើធារណាពាក់ព័ន្ធនឹងការវិភាកសំណាការដែលអង្គជំរះគ្រងនឹងធ្វើសំណាការស្ដាប់សហគមន៍សហស័យដើមនឹងរដ្ឋបវេនីនឹងអង្គហេតុចាត់ប្រកັນដែលនឹងត្រូវធ្វើសំណាការសំណាក្រោយនឹងពី 3 សប្តាហ៍បន្តទៀតអង្គជំរះមានបំណងស្ដាប់សារណាផ្ទាល់មាត់ភាគីពាក់ព័ន្ធនឹងសំណើរបស់នួនជាឬបញ្ហានេះដើម្បីឲ្យមានភាពប្រកបប្រជាថា សំណាការនៅរុស្ស៊ីនេះអាចនឹងចប់ដូច្នេះអង្គជំរះសម្រេចថានៅរុស្ស៊ីនេះអង្គជំរះផ្ដល់ពេលវេលា 50 នាទីសម្រាប់ភាគីសហប្រញ្ញារួមទាំងសហមិត្តវិនៅមុខនិង 50 នាទីសម្រាប់សហមិត្តវិការពីក្តីទាំងពីក្រុមក្នុងការសួរនឹងដល់សហសិនអ្នកជំនាញអ៊ីសាអូស្មានបញ្ចប់នៅរុស្ស៊ីនេះហើយក្រោយពេលបញ្ចប់អង្គជំរះនឹងស្ដាប់សារណាផ្ទាល់មាត់របស់ភាគីលើសំណើសុំរបស់នួនជា ឥឡូវនេះដល់ពេលសម្រាប់ហើយអង្គភិបកាសសម្រាប់ចាប់ពីនេះតទៅរហូតដល់ម៉ោង1រសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការមិនបង្កប់ឲ្យមន្ត្រីរដ្ឋបាលតុលាការផ្ដល់សក្តិសម្រាប់នៅបន្ទុករងចាំសម្រាប់សាក់សីដល់សាក់សីជំនាញរូបនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងអញ្ជើញគាត់រួមទាំងមន្ត្រីច្បាប់នៃកាលៃសហជីវកម្មសេដ្ឋកិច្ចមកកាន់កន្លែងផ្ដល់ថែកម្មនៅក្នុ
ហើយប្រកបឲ្យអនុរៈទីគុំខាំងនាំខ្លួនលោកក៏គឺសម្ព័ន្ធត្រឡប់ទៅកាន់ទីគុំខាំងនៃអបតកនៅត្រឡប់ទៅកាន់ក្រៃបន្ទប់រងចាំខាងក្រោមសាធារណការនេះនឹងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសាធារណការនៅក្នុងបន្ទប់សាធារណការនេះវិញនៅរាជធានីបានមុនម៉ោង 1 កន្លះសម្រាប់ចុះ